ក្នុងនាមខ្ញុំជាចំបៃខ្មៅក៏ជាម្ចាស់ភេកយិនហេងចំបៃខ្មៅសុំតោសុំតោទៅដល់អាជីដែលបងបានមានន័យថាបងបានសន្យាហើយបងបានធ្វើឲ្យតាន់ពេលវេលាអញ្ចឹងសង្ឃឹមថាអូននឹងយោគយល់ហើយក៏អធិស្ឋានចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាដែរដែលថាធ្វើឲ្យមានការយល់ច្រឡំទៅលើរឿងអាជីហ្នឹងអញ្ចឹងចំបៃខ្មៅលុបវីដេអូនៅលើកដៃសុំតោអាជីជីផ្លូវការក្រោយទទួលបានលិខិតជូនដំណឹងពីមេធាវីលោកជិនហេងហៅចំបៃខ្មៅបានចេញមកបកស្រាយចំពោះវីដេអូដែលបានបង្ហោះកន្លងទៅរួមទាំងលុបវីដេអូនោះនិងបានលើកដៃសុំទោសអាជីជាសាធារណៈបន្ទាប់ពីទទួលបានលិខិតជូនដំណឹងពីមេធាវីអាជីទុកពេលឲ្យខ្លួនរយៈពេល48ម៉ោងចេញមកសុំទោសនិងលុបវីដេអូនៅយប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023នៅលើ page យិនហេងចំបៃខ្មៅបានបង្ហោះវីដេអូជាង6នាទីដែលបានរៀបរាប់ពីមូលហេតុផ្សេងៗក្នុងការសុំទោសរបស់ខ្លួនចំបៃខ្មៅបាននិយាយថាខ្លួននឹងអាជីពមិនដែលមានទំនាស់អ្វីជាមួយគ្នាទេហើយបន្តថ្ងៃនេះមិនបានឈ្លោះទាស់ទែងពាក្យសម្ដីឬចែកគ្នានៅតាមបណ្ដាញសង្គមអីដែរចំបៃខ្មៅបកស្រាយទៀតថាខ្លួននឹងអាជីពគឺបានចែកគ្នាពិតមែនដោយអាជីពបានឲ្យខ្លួនអាប់ដេតលើរឿងដែលបង្ហោះកាលពីថ្ងៃទី17ហើយការដែលខ្លួនចែកវីដេអូនោះដោយសារតែមានការបាយធ្លីសម្លេងរបស់អាជីនៅលើបណ្ដាញសង្គមទើបខ្លួនយកសម្លេងនោះមកនិយាយបកស្រាយតាក់ទងនឹងប្រព័ន្ធផ្លូវច្បាប់ចំបៃខ្មៅបន្តទៀតថាក្នុងនាមជាអ្នកបញ្ចប់ការសិក្សាផ្នែកច្បាប់មួយរូបតាមលិខិតជូនដំណឹងរបស់មេធាវីអាជីចំបៃខ្មៅបានលើកដៃសុំទោសអាជីដែលបានយកសារសម្លេងរបស់អាជីមកបកស្រាយនាំឲ្យមានផលប៉ះពាល់ផ្សេងផ្សេងចំបៃខ្មៅបានបញ្ជាក់ទៀតថាការដែលខ្លួនយកប្រងជាមួយអាជីថាចេញវីដេអូបន្ថែមហើយប៉ុន្តែមិនបានចេញវីដេអូដោយសារតែខ្លួនជួបបញ្ហាសុខភាពបន្ថែមពីលើនេះដែរចំបៃខ្មៅបានបញ្ចូលទៀតថានេះគឺជារឿងមួយដែលអ្នកមិនទាន់យល់ដឹងផ្នែកច្បាប់ការដែលចេញលិខិតជូនដំណឹងពីមេធាវីអាជីមិនមែនជាលិខិតកោះហៅជាពាក្យបណ្ដឹងដល់តុលាការនោះទេគឺជាលិខិតជូនដំណឹងឲ្យខ្លួនធ្វើទៅតាមលិខិតជូនដំណឹងនោះដោយចំបៃខ្មៅអះអាងថាខ្លួនមិនដែលមានចំនួនជាមួយអាជីឡើយសូមរំលឹកផងដែរថាមេធាវីតំណាងឲ្យកូនក្តីឈ្មោះតេងស៊ីណាតហាជីបានចេញលិខិតជូនដំណឹងកាលពីថ្ងៃទី20វិច្ឆិកាទៅកាន់លោកយិនហេងហៅចំបៃខ្មៅឲ្យសុំទោសកូនក្តីរបស់ខ្លួនជាសាធារណៈនិងលុបវីដេអូដែលបានបង្ហោះជាបន្ទាន់ក្នុងរយៈពេល48ម៉ោងមិនដូច្នេះទេនឹងមានវិធីនៃការតាមផ្លូវច្បាប់